ព្រាមមានការបូជាហ្នឹងយកការបូជាភ្លើងហ្នឹងជាប្រមុខហើយប៉ុន្តែព្រះអង្គសម្ដែងថាអាភ្លើងអស់ហ្នឹងត្រូវប្រកាត់ក៏ប្រកាត់ទៅត្រូវពលួតក៏ពលួតទៅភ្លើងដែលត្រូវបូជាតក្ខិណៃយគិភ្លើងគឺប្រសង់ហើយមេដាបិតានេះហៅថាអាហុណៃយគិភ្លើងមេដាបិតាដែលកូនប្រុសស្រីក៏បីបូជាអាហុណៃយាចៈបត្តានំក្នុងអង្គត្រអង្កាយចតុកនិបាតហើយភ្លើងដែលត្រូវបូជាភ្លើង7កងក្នុងសត្តកនិបាតបិដកលេខ47ហ្នឹងឯងហើយបានជាអ្នកធំក្នុងផ្ទះកហបតគិហ្នឹងឯងភរិយាក៏ជាមេផ្ទះទៅស្វាមីក៏មេគ្រួសារទៅហ្នឹងឯងគោរពគ្នាផងដែរទៅកូនចៅទេសកម្មករអីក៏មានការគោរពតាមនឹងសង្គ្រោះគ្នានឹងបានមានសេចក្តីសុខដល់យើងសុខក្នុងបច្ចុប្បន្នហ្នឹងទៅចិត្តយើងសប្បាយទៅយើងមានទានមានសិលធ្វើបុណ្យពុទ្ធាពិសេសសមាទានសិលដាប់ពធัวទៅគឺយើងទទួលយកបានហើយយើងរវល់ខ្វាយខ្វល់ឆ្លោះប្រកែកទាស់ទែងទៅរឿងរ៉ាវអញ្ចឹងយើងអត់បានក្រេបយករស់នៃពធัวអញ្ចឹងទៅសទ្ធាអត់ចម្រើនណាបញ្ញាអត់ចម្រើនទៅមិនចេះមិនដឹងវាទៅជាសត្រូវនឹងខ្លួនឯងបុគ្គលល្ងងខ្លៅជាកំពូលសត្រូវនឹងខ្លួនឯងកុំមកថាណានាណានាសត្រូវមួយយើងជាងខ្លួនយើងដែលល្ងងនោះមិនសត្រូវខាងក្រៅហ្នឹងមកទម្លាក់យើងក្នុងអបាយភូមិបានទេអស់យ៉ាងក៏សម្លាប់យើងអីសម្លាប់នោះតាក់ទងនឹងផលបាណារិបាតខ្លួនយើងមានទៀតហ្នឹងឯងបានព្រឹត្តទៅដោយឧបឃាតកកម្មឬក៏ឧបឆេតកកម្មអីចូលមកកាត់ផ្ដាច់ជីវិតហ្នឹងដោយយើងសិក្សានៅក្នុងកម្មដែលឲ្យផលតាមកិច្ចណាហ្នឹងឯងបាទពិមពិសាអីហ្នឹងសំបីតែជាព្រះសោតាបានហើយហ្នឹងត្រូវគ្នានឹងបរិជាបុត្រប្របាទអាជាតិសតោលមោបលោភលន់ចង់បានទ្រព្យសម្បត្តិខ្សែគប់បាបមិត្តប្រទេវតតហ្នឹងហើយចងពីវរាជាមួយនឹងបាទពិមពិសាពីជាតិមុនមកផងដែលបាទពិមពិសាពាក់ស្បែកជើងជន់លើទីលានបច្ចេកដីមើលអដ្ឋអថាសាមញ្ញផលសូត្របៃដកលេខ14បាបកម្មហ្នឹងឯងបើគេមិនបានឃុំឃាំងព្រះអង្គចាប់ព្រះអង្គអាបាតជើងអីចឹងបាទពិមិសាបើសិនបើមិនមានអ្នកអតីធ្វើក៏បាបកម្មឲ្យផលដើរធ្លាក់រណ្ដៅរងើកភ្លើងអីចឹងទៅក្របគ្រឿងសត្រាវុធអីចឹងទៅហ្នឹងឯងគ្រោះថ្នាក់ដាច់ដៃដាច់ជើងអីហ្នឹងវាតេតួងទៅនឹងកម្មឲ្យផលដែរណាជីវិតនោះយើងហ្នឹងហ្នឹងឯងការបៀតបៀនសត្វទាំងឡាយសំបីតែបៀតបៀនត្រីបៀតបៀនត្រីផងណាឲ្យផលមកអ្នកកបិលផោះហ៎ដល់តែពេលវិឌូដភៈចងកនុំចឹងទៅលើកគ្នាទៅសម្លាប់វាតេតួងនឹងបាបកម្មបាណារិបាតឲ្យផលហ្នឹងពញាតរបស់ព្រះពុទ្ធអង្គនៅគោកបិលផោះដែលត្រូវវិឌូដភៈលើកតបទៅសងសឹកសម្លាប់ហ្នឹងត្រូវគ្នានឹងបាណារិបាតឲ្យផលផងដែរហើយបើថាអត់មានអ្នករតីកើតបាបអកុសលចងពីវរាទៅទេដោយភិក្ខុនៅខាងដើមតតិយបរាជិកមនុស្សវិកហៈណា ដែលព្រះអង្គបញ្ញត្តិពីការសម្លាប់មនុស្សហ្នឹងណាតែខាងដើមភិក្ខុហ្នឹងលោកឲ្យគេសម្លាប់ឲ្យគេសម្លាប់ខ្លួនលោកហើយលោកអត់តក់ស្លុតទេព្រះដែលមានពភាអនុគ្រោះព្រះអង្គទ្រង់ជ្រាបដោយពញាណអង្គឲ្យចម្រើនអសុបកម្មដ្ឋានទៅនួយណាយនឹងរូបកាយដូចសាកសពកដោសពឆ្មាពោះអីចងនឹងកកអញ្ចឹងណាវានឿយណាយជាមួយនឹងសាកសពហ្នឹងយ៉ាងណារូបកាយហ្នឹងវាដូចសាកសពកដោឆ្មាអីលួយអញ្ចឹងណាលោកនឿយណាយនឹងជីវិតហ្នឹងហើយឲ្យអ្នកស៊ីឈ្នួលយកបាបយកជីវរអីលោកទៅសម្លាប់លោកហ្នឹងហើយហើយទៅកម្មសុគតិភពមកអំពីលោកអត់សៅមងចិត្តនៅពេលចិត្តស្លាប់ហ្នឹងហើយបានអសុបកម្មដ្ឋានហ្នឹងប៉ុន្តែក៏ជាផលនៃបាណារិបាតហ្នឹងក៏សម្លាប់ត្រីដែរព្រះពុទ្ធអង្គទ្រង់ជ្រាបត្រូវឲ្យផលព្រះពុទ្ធអង្គគង់នៅនឹងក៏មិនអាចហាមឃាត់បានដែរមិនអាចហាមគាត់ផលបាបនឹងបានទេបាបពិមពិសាអីហ្នឹងជាព្រះសោតាបានព្រះអង្គគង់នៅវាឲ្យគេឃុំឃាំងព្រះអង្គហើយចង់ឲ្យព្រះអង្គសោយបฏิវង្គតបង្អត់កាយាព្រះអង្គព្រះអង្គមិនសោយបฏิវង្គតព្រះអង្គមិនអស់បជនគេមើលទៅថាមកពីអង្គចិត្តតែដើរយាងយាងចង្ក្រមដើរក្នុងគុកហ្នឹងណាអញ្ចឹងគេថាមកពីព្រះអង្គដើរហ្នឹងឯងបាននៅគង់បជនយ៉ាងទៅបាទជាសតោចាត់ចែងឲ្យគេទៅអាបាតជើងព្រះអង្គកុំឲ្យដើររួចគឺណាបាបរបស់ព្រះអង្គដែលពាក់ស្បែកជើងជន់លើទីលានបច្ចេកដីហ្នឹងបច្ចេកដីព្រះពុទ្ធចេតិយហ្នឹងឯងវាឲ្យគេនឹកឃើញទៅអាបាតជើងព្រះអង្គណាមើលមើលទៅកម្មហ្នឹងណាកម្មនិយមណាហើយយើងត្រឡប់មកធ្វើពិធីពុទ្ធាពិសេសតម្កល់តម្កើងព្រះអង្គគឺថ្វាយភាពខ្ពង់ខ្ពស់ដល់ព្រះអង្គកើតជាតិណាណាតទៅក្នុងតកូលពងខ្ពស់រហូតដល់ទៅលោកតរៈធัวទៀតព្រោះយើងឧបនិស្ស័យជាមួយនឹងព្រះពុទ្ធអង្គមិនមែនគ្រាន់តែខ្ពង់ខ្ពស់អីជាមួយនឹងអីអីដតីក្រៅអំពីព្រះពុទ្ធព្រះធម៌ព្រះសង្ឃទេកសាងបល្ល័ង្កព្រះខឿនពពោធិព្រឹកក្រេធម្មាសនៈសេនាសនៈសង្ឃតម្កល់តម្កើងព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះផតយៈឯកតកៈលើភិក្ខុទាំងឡាយផ្នែកខាងតកូលពងខ្ពស់មុននឹងជាតិចុងក្រោយនឹងកើតក្នុងតកូលពងពោះជាប់តគ្នា500ជាតិជាយត់ពីទេវលោកមកកើតតកូលពងពោះជាតិចុងក្រោយក៏ជាខត្តយៈតកូលនគរកបិលភ័សសោយរាជព្រះអនុរុទ្ធបបួលមកបួសជាមួយព្រះអានន្ទអីអីហ្នឹងណាហ្នឹងឯងហ្នឹងហើយបានសម្រេចព្រះអរហន្តក្នុងវស្សាទី1ទៅក្រោយមកនៅវត្តចេតពុនព្រះអង្គក៏ស្ថាបនាឯកតកៈលើភិក្ខុទាំងឡាយផ្នែកខាងតកូលពងពោះអុចាកលិកាណាំងយតិទាំងផតយោកាលិកោធាយបតោហ្នឹងឯងជាមួយនឹងបរតនត្រ័យនឹងធ្វើបុណ្យបានបុណ្យណាស់ជាមួយមេត្តាបិតាព្រះអរហន្តរបស់កូនណាកូនប្រុសស្រីយើងបំរើមេត្តាបិតាប្រកដីហើយបើយើងដឹងថាមេត្តាបិតាជាព្រះអរហន្តរបស់យើងទៀតបុណ្យវារឹតតែចម្រើនឡើងទៀតហ្នឹងហើយបុណ្យហ្នឹងរឹតតែក្រៃលែងឡើងទៀតដោយសារយើង ដឹងថាមេដាបិតាជាព្រះអរហន្តរបស់យើងទៅកម្រិតនៃសេចក្តីជ្រះថ្លានោះវាឡើងទៅទៀតណាឬយើងបានធ្វើបុណ្យជាមួយព្រះអរហន្តរបស់យើងជាកូនយើងមានព្រះនៅក្នុងផ្ទះអាហុណៃយាចៈបត្តានំព្រះពុទ្ធអង្គសម្ដែងហើយយើងមើលមើលបើសម្រាប់ព្រះសោតាបានប្រសកទាគាមីព្រះអនាគាមីអត់តន់អនន្តរិយកម្មទេមេត្តឃាតបតិឃាតអនន្តរិយកម្មហ្នឹងឯងតលតែអរហន្តឃាតសម្រាប់ព្រះអរហន្តបានចូលអនន្តរិយកម្មអនន្តរិយកម្មហ្នឹងឲ្យផលមិនមានរវាងចន្លោះទេអនន្តរៈហ្នឹងអនន្តរៈអិយកម្មហ្នឹងឲ្យផលមិនមានរវាងចន្លោះក្រោយពីស្លាប់មានតែនរកអាហ្នឹងតលតែព្រះអរហន្តអស់កិលេសណាត្រឹមព្រះអនាគាមីគ្រាន់តែថាចិត្តអនន្តរិយកម្មតែអត់មានជាអនន្តរិយកម្មទេតែដល់ទៅមេត្តឃាតបតិឃាតមេដាបិតាយើងសម័យណាក៏ដោយមិនមែនតែសម័យព្រះពុទ្ធអង្គបានត្រាស់ឬក៏សម័យដែលមានពុទ្ធសាសនាអីសពថ្ងៃទេជនជាតិណាក៏ដោយសាសនាក៏ដោយគឺណាឲ្យតែជាមនុស្សហើយបាណារិបាតចំពោះមេដាបិតាអនន្តរិយកម្មដូចគ្នាទាំងអស់ហើយយើងត្រឡប់មកជាការបំរើមេដាបិតាចិញ្ចឹមមេដាបិតាសប្បាយចិត្តទៅណាវាយបង្គំមេដាបិតាណាកុំឲ្យអៀនខ្មាស់អីណាវាយបង្គំគាត់តតែធ្លាប់យកចង់ឲ្យវាយបង្គំគាត់ងាកឡើងវាយបង្គំមុននឹងយើងទូទានដំណេកអីចឹងទៅទៅណាមកណាបានអីជូនគាត់ហ្នឹងឯងការដែលយើងជូនភាពពងខ្ពស់ដល់មេដាបិតាដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃនេះចេតនាហ្នឹងជាពូជខ្ពង់ខ្ពស់ឲ្យយើងជ្រាបថាតែកាលណាយើងថ្វាយយើងប្រគេនយើងជូនយើងឲ្យអីដល់អ្នកដទៃចេតនាមានរបស់ហ្នឹងហើយមានពូជឲ្យសុខគេចេតនាមានពូជសុខដាំក្នុងចិត្តយើងហើយឲ្យទៅចូលមកក្នុងជីវ័នគឺអត់ចេះបាត់ទេនៅជាសម្បយុទ្ធបច្ច័យនៅពេលដែលកើតឡើងហ្នឹងរួចទៅក៏បានជាកម្មបច្ច័យឲ្យផលអបរាបរិយវេទនីយកម្មអីតាមនឹងរហូតដល់ជាតិចុងក្រោយឧបនិស្សយបច្ច័យឲ្យលោកកតរៈធัวទៀតអាហ្នឹងចំពោះចេតនាកម្មដែលជាបុណ្យកុសលណាបានឲ្យលោកកតរៈធัวហ្នឹងសោតាបត្តមៈជាដើមអញ្ចឹងឲ្យយើងយល់ថាចេតនាយើងតួបរមត្តហ្នឹងណាតួចេតនាណាចេតសិកចេតនាហ្នឹងវាជានាមធัวជាមួយនឹងចិត្តចិត្តហ្នឹងគឺសន្សំបានចំពោះតែអ្វីដែលកើតក្នុងជីវ័នហ្នឹងទេដែលឈ្មោះថាចិត្តដោយអត្តសន្សំសន្តានហ្នឹងឯងចឹងទៅយើងចាំឲ្យខ្លីមកថាឲ្យអីគេគឺមានរបស់នឹងពូជនឹងឲ្យសុខគេមានពូជសុខឲ្យទុកគេមានពូជទុកហើយយើងវែកញែកបំបែកតាមនឹងទៅព្រះពុទ្ធអង្គសម្ដែងមកយើងយល់តាមនឹងឯងបៀតបៀនសត្វដាំពូជរោគហ្នឹងឯងមានជំងឺរោគាហ្នឹងឯងប៉ុន្តែយើងបានកើតមកជាមនុស្សណាវាសំខាន់ផ្លូវចិត្តហ្នឹងឯងទោះជាយើងពិការដៃជើងអីយ៉ាងម៉េចមកប៉ុន្តែបានជាឧបការៈឲ្យយើងប្រឹងប្រែងតាមផ្លូវចិត្តណាវាអាចពិការភ្នែកប៉ុន្តែស្ដាប់បានហើយណាមានឧបការៈធ្វើឲ្យប្រកែចាំទៀតក៏មានដែរហ្នឹងឯងដូចបងបាសក់ឆឹងកានអីគាត់ពិការភ្នែក ណាកូនក្មួយអីគាត់នឹងអានសិភៅអានបត្រៃបីដកអីអីចឹងទៅគាត់ចាំបានហើយយល់ពូកែតាមគាត់នឹងទៅហ្នឹងហើយតែពីការភ្នែកពីក្មេងមកកើតជំងឺកើតរោគអីចេញអីមកចំភ្នែកក៏គាត់ខូចភ្នែកទៅតែរៀនធัวបកែរហូតហ្នឹងហើយហើយកាត់រោគច្រើនណាបាត់បង់ជីវិតរោគមហារាជដែរកើតនៅនឹងមាត់ហ្នឹងហើយដូចឪពុកខ្ញុំបណ្ដាដែរមហារាជក្នុងមាត់ដែរហ្នឹងហើយតែជីវិតសំបីមួយថ្ងៃដែលមានសិលប្រសើរជាងការរស់នៅអស់រយនៃឆ្នាំដែលអត់សិលហ្នឹងព្រះពុទ្ធអង្គប្រកាសសម្ដែងចឹងហ្នឹងហើយយោចវស្សសតាំងជីវេទុសីឡោអសមាអតោឯកាហੰជីវិតាំងសៃយោសីលវន្តសឆាយិណោមួយថ្ងៃដែលមានសិលមានការសម្លឹងពិនិត្យហ្នឹងប្រសើរជាងការរស់នៅអស់រយនៃឆ្នាំដែលអត់មានសិលអត់មានការសម្លឹងពិនិត្យអត់មានឈានហ្នឹងណាប៉ុណ្ណាហ្នឹងហើយពុទ្ធបរិស័ទយើងបានជ្រាបអំពីសិលរៀបរាប់បាញ់មិញហ្នឹងណាយើងសាងបាបកម្មអីអីពីអតីតមកអីចឹងទៅហើយខ្ញុំកណាអីអាសារបស់ភ្នែកហូរសបោតាំងពីសម័យលោកប៉ុលពតមកមិនតិចទេហ្នឹងហើយជាង40ឆ្នាំហើយហ្នឹងហើយចិត្តទៅ50ឆ្នាំហើយនៅតែរបស់ភ្នែកហូរសបោចឹងហើយទៅពេទ្យណាអីទៅក៏មើលមិនជាបានតែថ្នាំបានថ្នាំមាស់ទៅលេបទៅ4 10ឆ្នាំអីមកហើយនៅតែមានប្រសិទ្ធភាពណាលេបទៅតាន់ពេលណាព្រោះអានឹងមាស់ភ្នែកចឹងប្រហែលជា20នាទីអីហ្នឹងហើយអានឹងចាប់ផ្ដើមហូរតបោហើយបើលំោះទៅឆាប់លេបទៅអានឹងទប់ទួលបានចឹងទៅហ្នឹងហើយអីក៏តอมចំណីអាហារអីតាមហ្នឹងទៅណាក្តៅអីបានទេធាតធាតក្តៅអាហារខ្លះវាមានធាតក្តៅហ្នឹងហើយវាតិចមែនវាធាតវាក្តៅហ្នឹងហើយហ្នឹងក៏នាំឲ្យរហូតដល់ផ្ដាសាយធំអីអីទៅទៀតហ្នឹងអាហ្នឹងវាតាកតួងនឹងថារោគកើតពីបាបកើតពីបាបកម្មហ្នឹងហើយមិនដឹងជាតិមុននឹងដើរខ្លោះគោអីមិនដឹងចាក់ទៅច្រមុះគោនឹកឃើញអញ្ចឹងកាលលោកគ្រូទឹមសឿតលោកនៅក្នុងប្រភ្នោះហ្នឹងអញ្ចឹងដែរហើយចេះតែមកគោរពស្រឡាញ់រាប់អានលោកហ្នឹងមិនដឹងជាធ្លាប់មិត្តភ័ក្តិដើរខ្លោះគោពីជាតិមុនជាមួយគ្នាមកក៏មិនដឹងហ្នឹងហើយចេះតែនឹកឃើញទេហ្នឹងហើយហ្នឹងហើយវាគ្រាន់តែយើងអនុមានទៅតាមហេតុផលណាហ្នឹងហើយវាតេតួងទៅនឹងច្មោះហ្នឹងសាងបាបកម្មអីអីអីចឹងហ្នឹងគ្រាន់តែឲ្យពុទ្ធបរិស័ទយើងបានជ្រាបថាយើងឲ្យអីគេគឺដាំពូជហ្នឹងហើយចឹងប៉ុន្តែសំខាន់ណាជួនកាលជំងឺរោគគេអីអីហ្នឹងណាមិនអាក្រក់សម្រាប់យើងទេដល់យើងបានសិក្សាពធទៅជំងឺរោគគេនោះវាទៅជាជួយរំលឹកដាស់តឿនយើងទៅវិញវាទៅជាឲ្យយើងបានប្រយោជន៍វាមិនមែនថារោគនឹងមានគុណអីត្រង់ចំពោះអីមកទេប៉ុន្តែវាបានជាបកតោបនិស្សយបច្ច័យអារម្មណបច្ច័យផងមកហើយឧបនិស្ស័យយើងវានៅមានបច្ច័យបានសិក្សាពធអញ្ចឹងទៅ យើងមិនស្រវឹងក្នុងជីវិតនឹងពេកហ្នឹងឯងវាមិនដល់ថ្នាក់ថាស្រវឹងអញអត់ឈឺអីអញមានកម្លាំងរួចទៅទៅប្រព្រឹត្តបាបកម្មបញ្ញវរាអីផ្សេងផ្សេងកាមេសមិច្ឆាចារៈអីមើលសេដ្ឋីបុត្រអីហ្នឹងអាងសុខភាពល្អមានទ្រព្យសម្បត្តិពីម៉ែពីឪមកប្រព្រឹត្តបាបកម្មអញ្ចឹងទៅអាសម្បត្តិក្នុងលោកហ្នឹងណាអាចជាគ្រឿងញៀនជាគ្រឿងស្រវឹងនាំឲ្យប្រព្រឹត្តបាបកម្មទៅបានតែស្រវឹងបាត់បង់ស្មារតីអញ្ចឹងយើងត្រូវអាស្រ័យពធัวបត្រៃបីដកនេះឲ្យជាស្មារតីឲ្យពុទ្ធបរិស័ទយើងបានប្រយោជន៍សំបីតែឈឺសំបីតែពិការភ្នែកពិការដៃជើងប៉ុន្តែយើងទៅជាសង្វេគោហើយមិនប្រមាទក្នុងជីវិតបំពេញបុណ្យកុសលបានច្រើនទៅដោយការមិនស្រវឹងក្នុងជីវិតមិនស្រវឹងក្នុងសុខភាពស្រវឹងក្នុងជីវិតហៅជីវិតមគ្គតោស្រវឹងក្នុងវ័យថាយោបនៈមគ្គតោហ្នឹងឯងស្រវឹងក្នុងការមិនមានរោគហៅថាអារោគ្យមគ្គតោមគ្គតោស្រវឹងណាហ្នឹងឯងមួតោមគ្គតៈហ្នឹងដែលយើងដូរតៈមគ្គមកវិញទូនមានចិត្តអប់រំចិត្តហ្នឹងឯងហើយយើងកើតមកមើលជាមនុស្សបានជួបពុទ្ធសាសនាទៀតអញ្ចឹងយើងកុំឲ្យខាតពេលវេលាព្រោះយើងចេះតែបដោយទៅជាមួយគ្នានឹងបច្ចុប្បន្នហ្នឹងវាស៊ីពេលច្រើនណាដោយសារយើងចង់បាននេះចង់បាននោះអញ្ចឹងទៅចំណាយពេលវេលាឲ្យបានមកប៉ុន្តែនេះពេលវេលាដែលយើងត្រូវអប់រំចិត្តនេះដើម្បីឲ្យរួចពីអបាយភូមិដើម្បីកាត់នៅវដ្តសង្សារដោយសោតាបត្តមៈអីហ្នឹងកាត់អបាយភូមិទាំងអស់ជារៀងរហូតហើយសុគតិភពនៅយ៉ាងច្រើន7ជាតិទៀតសម្រាប់ព្រះអរហន្តបរិនិព្វានណាអាហ្នឹងឯងយើងប្រើពេលវេលាបច្ចុប្បន្នហ្នឹងកាត់នៅវដ្តទុក្ខអាហ្នឹងសំខាន់ណាស់តម្លៃនៃជីវិតយើងហ្នឹងកើតជាមនុស្សនេះណាហើយបើយើងប្រមាថធ្វើប្រហែសផ្លាត់ផ្លាទៅកើតជាមនុស្សប្រើប្រាស់ពេលវេលាមួយជីវិតដោះស្រាយតែបច្ចុប្បន្នជាតិមួយហ្នឹងមិនទាំងរួចផងទេរត់តែរវល់ឡើងខ្វាយខ្វល់ឡើងជំពាក់វៈវិនខ្លាំងឡើងទៅទៀតហើយមើលមើលពេលវេលាយើងជួបនឹងពធัวអាចដោះស្រាយវដ្តសង្សារអនេកជាតិមិនរាប់ជាតិទៅកោតកាប់អត់មានទីបំផុតឯងឯងទេជីវិតបថុជននេះណាអត់មានមួយសែនកោតកាប់ទៅបរិសុទ្ធឯងឯងរួចផុតចាកជាតិកំណើតអត់មានទេតលតែអរិយមគ្គបានកាត់វដ្តសង្សារនឹងបានមានបត្រៃសរណគមជាបាបនេះអញ្ចឹងយើងបានកើតមកជាមនុស្សនេះមានតម្លៃប្រវាំងកបញ្ញាណាមនុស្សយើងកុសលវិបាកណាអាចប្រើប្រាស់ឲ្យសម្រេចមគ្គផលបានណាមិនតាន់បានមគ្គផលក៏យើងស្ដាប់ពធัวអានបត្រៃបីដកយល់យើងមើលគោកបីសេះតម្រៃណាមកដឹងគុណម៉ែឪមកមានបត្រៃសរណគមហើយមកចេះស្ដាប់ពធัวអានបត្រៃបីដកអីនោះអកុសលវិបាកបដិសន្ធិប្រវាំងអកុសលវិបាកវាអន្តរាយកៈធัวអញ្ចឹងណាធ្វើនៅសេចក្តីអន្តរាយតែមនុស្សយើងសំខាន់ណាស់ណាសម្បត្តិមនុស្សមិនមែននៅត្រង់ដែលមាសប្រាក់លុយកាក់ទេណែវិបាកកបដិសន្ធិជាផលបុណ្យណាហើយនៅជាប្រវាំងរហូតពេលគុណចាស់សឹងលក់យើងសម្រាប់តម្រានលក់ហ្នឹងនៅមានវិញ្ញាណណាវិញ្ញាណហ្នឹងជាកុសលវិបាកផលបុណ្យណាប្រវាំងកសន្តតិហ្នឹងណាចិត្តហ្នឹងវាអត់ប្រព្រឹត្តទៅតាមផ្លូវភ្នែកជាជាមកអណ្ដាតកាយចិត្តប៉ុន្តែមានវិញ្ញាណណានៅពេលយើងសម្រាមលក់ហ្នឹងណាហៅថាប្រវាំងកចិត្តប្រវាំងកវិញ្ញាណប្រវាំងហ្នឹងគឺរក្សាភពជាតិកំណើតតែបដិសន្ធិដោយវិបាកអីវាត្រូវរក្សាវិបាកកបដិសន្ធិហ្នឹងជាផលរបស់បុណ្យណាប្រវាំងហ្នឹងនៅពេលសឹងលក់សម្រាមលក់ហ្នឹងជាផលបុណ្យណាហ្នឹងណាតគ្នាណាមិនមែនបុណ្យឲ្យផលតែម្ដងទៅហើយទៅបុណ្យរុញមករហូតចឹងណា ប៉ុនហ្នឹងណាប៉ុណ្ណាឈប់លឺហ្នឹងនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្ពុទ្ធស្សៈសាធុសាធុហ្នឹងហើយតទៀតឲ្យយើងបានជ្រាបថាសំខាន់ណាស់ណាភវាំងមនុស្សយើងអង្គភពឲ្យញាតិញោមជ្រាបថាភវាំងហ្នឹងស្អីភវាំងហ្នឹងគឺភវៈនិងអង្គៈណាអង្គនៃឧបបត្តិភពភពហ្នឹងឧបបត្តិភពមនុស្សយើងភវាំងជាផលបុណ្យកុសលវិបាកហ្នឹងឯងរៀនព្រះអភិធម្មយើងដឹងហើយវិបាកបដិសន្ធិប្រមាណដួងភវាំងវាតែប៉ុណ្្នឹងឯងចឹងបាទសត្វក្នុងអបាយភូមិអកុសលវិបាកមនុស្សយើងវាមានកុសលវិបាកហេតុកៈមួយហើយនឹងមហាវិបាក8ហ្នឹងឯងអញ្ចឹងប្រវាំងតែប៉ុណ្្នឹងទេដែលវិបាកណាដែលធ្វើកិច្ចបដិសន្ធិហ្នឹងវិបាកហ្នឹងនៅជាប្រវាំងហើយប្រវាំងហ្នឹងប្រកដីហ្នឹងក៏មានដែរប្រវាំងហ្នឹងចឹងហ្នឹងឯងប្រកដីក៏មានឲ្យតែចិត្តហ្នឹងវាធ្លាក់ចុះពីទ្វាភ្នែកជាចំអដាតកាយចិត្តមកវាជាប្រវាំងហើយហើយបានវាឡើងចូលទៅក្នុងទ្វាទាំង6ហ្នឹងទៅឃើញរូបដឹងរឿងឬសំឡេងដឹងរឿងអាហ្នឹងគឺជាវិថីចិត្តបើយើងមានចិត្តតានុបស្សនាតែប្រធានរលឹកបានរឿយរឿយទៅរលឹកក៏ព្យាយាមរលឹករឿយរឿយហើយអប់រំចិត្តឲ្យស្ងប់ផងពីព្រោះការរលឹកដឹងថាវិញ្ញាណតាមទ្វាទាំង6នេះឃើញរូបហើយដឹងរឿងឬសំឡេងហើយដឹងរឿងដឹងក្លិនហើយដឹងរឿងដឹងរសហើយដឹងរឿងអាដឹងរឿងហ្នឹងបញ្ញត្តិមโนទ្វារវិថីចិត្តឬយើងមើលឃើញអញ្ចឹងមើលហ្នឹងតែរូបទេអត់មានរឿងអីទាំងអស់អត់មានមើលឃើញរឿងអត់មានមើលឃើញដីទឹកភ្លើងខ្យល់ទេមានតែរូបបារម្មណ៍ជានិមិត្តរបស់មហាភូតរូបមើលតែរូបហ្នឹងតែមโนទ្វារវិថីចិត្តនេះបានដឹងថាអូមានប្រសង់មានលោកយាយលោកតាមានពុទ្ធបរិមាអីអីហ្នឹងណាអាហ្នឹងដឹងរឿងប៉ុន្តែទាំងការឃើញរូបទាំងការដឹងរឿងសតិរលឹកបានអត់ប្រកាន់ជាទូខ្លួនយើងទេគឺណាសំខាន់ណាស់ណាក្នុងជីវិតយើងដែលបានមកជួបពុទ្ធសាសនាក្រៅពុទ្ធសាសនាណាមនុស្សប្រមាណជា93%មនុស្សសប្ថ្ងៃជាង8000លានអ្នកហ្នឹងណាអត់កាន់ពុទ្ធសាសនាអត់បានមកដឹងបរមត្តហ្នឹងទេអត់បានស្ដាប់អត់បានសិក្សាអត់បានអប់រំណាយើងសំណាងណាបានមកជួបនឹងពុទ្ធសាសនាយើងជាយាមរលឹកនេះកំពុងលឺនេះសោតវិញ្ញាណធ្វើសវនកិច្ចសោតវិញ្ញាណហ្នឹងវាអាស្រ័យសម្លេងជាអារម្មណបច្ច័យបានកើតឡើងមិនវិញ្ញាណថិតថេនៅឃើញហើយលឺទៀតដឹងក្លិនដឹងរសនឹកគិតអីទៀតអត់ទេវិញ្ញាណហ្នឹងវាកើតទៅវារលត់ហើយវាកើតតតមកទៀតលឺនេះទៅតែកើតឡើងនៅពេលលឺនឹងឯងសោតវិញ្ញាណហ្នឹងអាស្រ័យសោតប្រសាទសោតវត្ថុតិជាជាវត្ថុបរិជាតិបច្ច័យអាស្រ័យអាកាសធាតុជាបកតោបនិយបច្ច័យលឺសំឡេងពធនេះជាកុសលវិបាកអាស្រ័យបុណ្យទៀតជាកម្មបច្ច័យបុណ្យឲ្យផលតាន់ពេលដែលលឺហ្នឹងបុណ្យហ្នឹងគឺចិត្តសន្សំមកណាយើងរស់សប្ថ្ងៃហ្នឹងគឺដោយសារបុណ្យឲ្យផលគ្រប់ពេលវេលាដូចយើងបរិភោគអាហារមិនមែនអាហារយើងពីឆ្នាំមុនឲ្យយើងមករស់ដល់ថ្ងៃនេះទេអាហារយើងម្សិលមិញហ្នឹងមកថ្ងៃហ្នឹងយើងរស់មួយថ្ងៃមួយថ្ងៃទៅទៀតយ៉ាងណាមិញបុណ្យឲ្យបដិសន្ធិឲ្យបុណ្យនៅឲ្យផលរហូតមកណាហ្នឹងឯងព្រោះផលបុណ្យហ្នឹងកើតហើយរលត់ទៅហើយរូបធម៌នាមធម៌តតែមានបុណ្យឲ្យតតតតមកទៀតមកដូចនេះភ្លើងអីនេះហ្នឹងហើយតតែមានចរន្តអគ្គិសនីរុញមកបានចេះតែឆេះតតតតមកទៀតណាឆេះហើយរលត់ទៅណាឆេះតអត់ទេណាមិនមែនភ្លើងដែលឆេះហ្នឹងនៅដដែលទេឆេះហើយរលត់ទៅ ម៉ាស៊ីនភ្លើងហ្នឹងរុញចរន្តអគ្គិសនីហ្នឹងតតតមកឲ្យឆេះតតដូចយើងអុចជាគៀងអុចទៀនអីចឹងវាចិត្តតែឆេះតតអញ្ចឹងជីវិតយើងហ្នឹងចិត្តតែកើតតតតមកគេខ្ញុំសិលមិញរលត់ទៅអស់ហើយការឃើញការឮការនឹកគិតសោយសក់សោយទុកដឹងរឿងអីរលត់ទៅបាត់ភ្លេចទៅទៀតហ៎ហើយវិញ្ញាណថ្ងៃហ្នឹងវាចិត្តតែកើតតតតមកដល់ចុតិចិត្តអាហ្នឹងគឺឈប់កើតតែស្លាប់ហើយត្រូវបដិសន្ធិតទៅមកជាតទៅទៀតអាស្រ័យកម្មជាបច្ច័យអាហ្នឹងជីវិតសត្វលោកយើងវាប្រព្រឹត្តទៅដោយចិត្តនិយមចិត្តហ្នឹងវាកំណត់ឲ្យវាកើតតតសន្សំក្នុងសន្តានសំបុណ្យសំបាបក៏សំដែរចិត្តហ្នឹងធម្មជាតិហើយកម្មជាបច្ច័យឲ្យមានវិបាកកម្មនិយមហ្នឹងហើយអញ្ចឹងឲ្យពុទ្ធបរិស័ទយើងបានស្ដាប់ពធទៅរលឹកដឹងនេះកំពុងលឺនេះវិញ្ញាណណារលឹករឿយរឿយហ្នឹងហើយបញ្ញាកើតឡើងគឺថាកំណត់បានថាយើងរស់នៅប្រអដីសពថ្ងៃហ្នឹងគឺវិញ្ញាណទេតាដែលរស់នៅហ្នឹងហើយដល់តែយើងមិនប្រកាន់តែខ្លួនយើងជោគជ័យសម្បើមណាយើងអត់ចាំបាច់เตรียមទាប្រម៉ែប្រមូលស្អីក្នុងលោកហ្នឹងបើយើងមានទ្រព្យសម្បត្តិយើងធ្វើទានមានជីវិតរស់នៅមានណាដៃមានជើងគ្រប់គ្រងដោយសិលណាមានពាក្យសម្ដីអីអីយើងគ្រប់គ្រងដោយសិលទៅយើងមិនមានកាយទុច្ចរិតវិជ័យទុច្ចរិតហើយមានចិត្តអប់រំទូមានចិត្តទៀតដើម្បីបុណ្យកុសលហ្នឹងឲ្យគ្រប់លោកតរៈធัวហ្នឹងឯងតែយើងអត់មានទៀមទាអីពីលោកនេះទេអត្តភាពយើងនេះយើងជួលមកបានប៉ុណ្ណឹងមានបុណ្យពីជាតិមុនមកយើងជួលបានមនុស្សយើងមកគ្រឿងនេះមកយកមកប្រើណាមិនមែនជួលយកមកបំរើទេជួលយកមកប្រើអប់រំសិលសមាធិបញ្ញានេះហ្នឹងឯងបំពេញបុណ្យកុសលមានអកុសលវិបាកផលបោះបាបអាហ្នឹងធម្មតាតែមានជាតិកំណើតកើតជាមនុស្សហើយហ្នឹងណាកុសលវិបាកបដិសន្ធិជាមនុស្សសូម្បីព្រះពុទ្ធអង្គក៏នៅមានអកុសលវិបាកដែរចឹងអកុសលវិបាកពុទ្ធអង្គមានគេទាស់គេបរោសវេចាណាពាក្យសម្ដីហ្នឹងហើយតកោះបោះបោកចោតប្រកាន់មូលបង្កាច់ព្រះអង្គរឿងនាងចិញ្ចារឿងនាងសន្តរីមេរាធិរាជមកបណ្ដាចិត្តអ្នកស្រុកអត់ថ្វាយចង្ហាន់ព្រះអង្គ3ខែនៅវស្សាទី12ពេលខ្លះព្រះអង្គយាងបិណ្ឌបាតអ្នកស្រុកអត់នឹកឃើញដាក់បាតព្រះអង្គព្រះពុទ្ធអង្គនៅមានអកុសលវិបាកចាំបាច់និយាយអីយើងនេះនេះប៉ុន្តែយើងអត់ធន់មិនទុកលំបាកដោយកំណើតអបាយភូមិទេព្រះពុទ្ធអង្គសម្ដែងក្នុងបីដកលេខ27ណាពេលលក្ខបណ្ឌិតៈសោតថាបើមួយថ្ងៃគេចាក់យើងព្រឹក100លំពេងថ្ងៃ100លំពេងល្ងាច100លំពេងណា300លំពេងហ្នឹងណាដូចដុំថ្មតូចមួយនៅបាតពហោះព្រះអង្គឯងសេចក្តីទុកក្នុងនរកដូចស្ដាច់ភ្នំហែមពៀនណាហើយមើលមើលដុំថ្មតូចមួយនឹងភ្នំហែមពៀនខុសគ្នាប៉ុណ្ណាហើយនឹង300លំពេងដុំថ្មតូចមួយហ្នឹងណាបីដកលេខ27តែពេលលក្ខបណ្ឌិតៈសោតអញ្ចឹងយើងអត់ធន់បានហើយប៉ុណ្ណឹងដែលសេចក្តីទុករបស់យើងប៉ុណ្ណឹងហើយយើងនៅជីវិតនេះខ្លឹមសារសំខាន់បត្រៃសរណគមអប់រំសិលឲ្យណាណីហើយរូបកាយហ្នឹងវាមុខតែទោះជាអវយវៈគ្រប់គ្រាន់ក៏នៅតែបូជាហ្នឹងហើយទោះជាពិការអីយ៉ាងម៉េចក៏នៅតែសងឲ្យគេវិញសំខាន់គឺយើងប្រើប្រាស់ផ្លូវចិត្តបាននេះដោយសិលសមាធិបញ្ញាសាងព្រហ្មយានឆ្លងទៅកាន់ត្រើយនេះគឺព្រះនិព្វានយើងមានទៀមទាអីក្នុងលោកនេះយើងប្រគល់ឲ្យលោកនេះយើងជួលគេមកបានតែមិនមែនរបស់យើងទេតែយើងមានសិទ្ធិប្រើហ្នឹងឯងហើយដូចយើងជួលអាត្រាក់តួគេមកអញ្ចឹងចាក់សាំងខ្លួនឯងអញ្ចឹងបែកកង់ប៉ះខ្លួនឯងខូចជួសជុលអីខ្លួនយើងអញ្ចឹងអត្តភាពនឹងអញ្ចឹងបាយទឹកយើងរាល់ថ្ងៃឈឺទៅពេទ្យជាបាលដូចយើងជួសជុលអាត្រាក់តួជួលគេមកអញ្ចឹងព្រោះយើងធ្វើការចំណេញណាហើយគ្មាននរណាចំណេញជាងប្រសង់ទេអញ្ចឹងប្រសង់ ប្រើប្រាស់អត្តភាពចូលនៅក្នុងប្រភ្នោះទៀតតាំងពីចុងសក់ចុះមកដល់ចុងកញ្ចក់គ្រប់គ្រងដោយព្រះវិន័យអប់រំកាយវិចារដោយសិលទូលមានចិត្តដោយសមាធិចម្រើនបញ្ញាវិបស្សនារហូតសម្រេចមគ្គផលហើយប្រគល់ឲ្យលោកនេះវិញអត្តភាពនឹងសងឲ្យគេវិញប្រកដីយើងយើងយល់ចឹងរឿយរឿយទៅដល់ពេលវេលាយើងអត់តក់ស្លុតយើងអត់សោកសៅទេព្រោះយើងដឹងថារបស់នេះជួលគេមកយើងសងគេវិញប៉ុន្តែយើងប្រើចំណេញណាចំណេញណីចាស់ចាស់ថាចំណេញកប់ក្តោងហ្នឹងកាលដែលបុរាណជំនួញជួញដូររស់ស៊ីសពៅហ៎ចំណេញកប់ក្តោងហ្មងហ្នឹងហើយអានេះយើងប្រើប្រាស់ក្នុងសិលសមាធិបញ្ញាណាគុណម្ចាស់មើលមើលសាងព្រហ្មយានទៅកាន់ព្រះនិព្វានសងឲ្យលោកនេះវិញបញ្ចខណ្ឌហ្នឹងមិនយកទៅព្រះនិព្វានទេណាព្រះនិព្វានហ្នឹងគឺបញ្ញាវិបស្សនាវិជ្ជាអរិយមគ្គកំចាត់បងនៅសកាយទិដ្ឋិវិជិកិច្ឆាសិលបត្បរាមាសៈបានហើយបានកំចាត់រាគៈទោសៈមោហៈហ្នឹងហ្នឹងហើយអញ្ចឹងយើងរស់នៅយើងប្រឹងប្រែងមិនចាំបាច់ថាយើងជាមនុស្សល្អហើយឲ្យល្បីអីទៅមិនចាំបាច់ទេបើល្បីអីធម្មតាតែយើងក៏មានស្មារតីណាហ្នឹងឯងតែល្បីទៅវាដូចដើមឈើខ្ពស់ជាងគេវាត្រូវខ្យល់ជាងគេអញ្ចឹងទៅហ្នឹងឯងមានលៀបមានយោះអីហ្នឹងក៏មានគេចំណែនគេអីតាមហ្នឹងហ្នឹងឯងអាហ្នឹងវាជាអានិសង្សទេមានទ្រព្យសម្បត្តិលៀបយោះអីក៏យើងយកលៀបយកយោះឋានៈបុណ្យស័ក្តិអីបរិជាអីហ្នឹងយកមកប្រើប្រាស់ដើម្បីជាប្រយោជន៍ធំតលំតលាយទៅអ្វីអ្វីដែលមានហ្នឹងណាយកមកប្រើប្រាស់ជាប្រយោជន៍បានចឹងទ្រព្យសម្បត្តិអីទៅទំនប់បំរុងវត្តអារាមអីស្រុកខ្មែរយើងរាប់ពាន់វត្តនោះសបាយតាមនឹងទៅកសាងកុដិសាលាព្រះវិហារសាលាពុទ្ធកសិក្សាពុទ្ធរូបពុទ្ធបរិមាទៅបានជាទីជ្រះថ្លានៃពុទ្ធបរិស័ទទៅរូបបូជាថ្វាយបង្គំហើយជួសជុលទៅសេនាសនៈអីអីដែលកសាងហើយហើយធ្វើឲ្យពុទ្ធសាសនាស្ថិតនៅជាង2000ឆ្នាំទៀតយើងរួមចំណែកក្នុងការបន្តអាយុនៃពុទ្ធសាសនាតែយើងសប្បាយចិត្តប៉ុណ្ណាគ្រាន់តែមកមុខនឹងពេលយើងចិត្តស្លាប់យើងសប្បាយចិត្តថាយើងប្រឹងប្រែងចូលរួមថែរក្សាពុទ្ធសាសនាមិនមែនដើម្បីតែប្រយោជន៍ខ្លួនយើងទេឃើញទេសំខាន់ណាស់ណាចូលរួមថែរក្សាពុទ្ធសាសនាកូនចៅយើងតទៅទៀតគ្រាន់តែស្រុកខ្មែរយើងនោះរាប់លានកោតនេះមានបត្រៃណគមចូលកាន់ប្រភ្លោះទៀតដោយសារពុទ្ធបរិស័ទយើងនឹងទំនប់បំរុងបច្ច័យ4ដល់ព្រះសង្ឃមានព្រះសង្ឃសិក្សាបាលីបត្រៃបីដកអត្តកថាអត់មានព្រះសង្ឃបានអីបន្តអាយុនៃពុទ្ធសាសនាហើយបើអត់បច្ច័យ4ទេមានព្រះសង្ឃមកពីណាតើអាស្រ័យបច្ច័យ4ព្រះពុទ្ធអង្គនឹងឯងដែលព្រះអង្គយកបតិទុកដាក់ទំនប់បំរុងបច្ច័យ4ដល់ព្រះសង្ឃហ្នឹងទុកឲ្យពុទ្ធបរិស័ទយើងជ្រះថ្លាព្រះអង្គគង់នៅសាវត្ថី25ព្រះវស្សាប្រកាសគុណនៃមហាបរិច្ចាគនឹងឯងព្រះអង្គមិនទទួលចីវរពមេតិឆាដោយផ្ទាល់ព្រះអង្គឲ្យថ្វាយដល់សង្ឃដើម្បីទុកជាទិដ្ឋានុគតិឲ្យមហាជនទាំងឡាយគោរពបូជាព្រះសង្ឃដើម្បីព្រះសង្ឃថែរក្សាពុទ្ធសាសនាគ្រប់5000ព្រះវស្សាហើយកូនចៅមានបត្រៃណគមប្រមាណលានកោតអ្នកដោយសារពុទ្ធបរិស័ទយើងសบายចិត្តប៉ុណ្ណាដែលយើងម្នាក់ដែរចូលរួមបន្តថែរក្សាពុទ្ធសាសនាហ្នឹងឯងចឹងទៅយើងសប្បាយចិត្តនឹងកិច្ចការងារជាកុសលណាប៉ុន្តែយើងអប់រំចិត្តមានបញ្ញាព្រោះក្នុងជីវិតរបស់យើងវាមិនចេះតែមានអីដូចប្រាថ្នាគ្រប់មុខទេមិនតែយើងទេនរណាក៏ដូចគ្នាសូម្បីតែមហាសិទ្ធិសូម្បីតែព្រះរាជាស្ដេចចក្រពត្តិទេវតាប្រអិនមិនចេះតែបានអីតាមបំណងប្រាថ្នាទេធម្មតានៃជីវិតព្រោះអាសេចក្តីប្រាថ្នាហ្នឹងវាមានកម្រិតទៅតាមបំណងប្រាថ្នាហ្នឹងមិនចេះគ្រប់គ្រាន់អីចឹងទៅហ្នឹងឯងប៉ុន្តែផលដែលសម្រេចបានហ្នឹងវាមានកម្រិតដែលត្រូវបានហ្នឹងវាមានបច្ច័យច្រើនទៀតមិនមែនយើងចេះតែត្រូវការហើយចេះតែបានគ្រប់ពេលវេលាឯណាបើអញ្ចឹងមាននរណាចាស់មាននរណាឈឺមាននរណាស្លាប់មាននរណាព្រាត់ប្រាសបើចេះតែបានដោយប្រាថ្នានោះ ចឹងបានព្រះពុទ្ធអង្គសម្ដែងឲ្យយើងអប់រំចិត្តឲ្យព្រមទៅតាមសច្ចៈនៃលោកសច្ចៈនៃជីវិតនេះបានយើងស្ងប់រងាប់ចិត្តបើយើងចិត្តទៅទៀមទាទៀមទាទៀមទាចង់ឲ្យអ្នកដទៃនឹងធ្វើអីត្រូវចិត្តយើងយើងមុខឲ្យកើតទុក្ខហើយយើងមិនចេះតែបានអ្វីតាមបំណងប្រាថ្នានឹងម្យ៉ាងហើយម្យ៉ាងទៀតអ្វីដែលមិនជាទីស្រឡាញ់មិនជាទីកប់ចិត្តក៏តែងតែមានសម្រាប់ជីវិតយើងព្រោះវាទាក់ទងនឹងអកុសលវិបាកមិនបានអីតាមប្រាថ្នាហើយជាអកុសលវិបាកទៀតវាតែងតែមានអញ្ចឹងប៉ុន្តែយើងប្រឹងប្រែងទទួលយកការពិតទាំងអស់នឹងឯងទាំងក្រេបយកសច្ចៈរស់រស់នៃសច្ចៈរស់នៃការពិតហ្នឹងណាចម្រើនបញ្ញាព្រោះមនុស្សយើងអាចអប់រំបានអញ្ចឹងយើងដឹងថាជាមិត្តសម្លាញ់ជាមួយគ្នានឹងកុសលធម៌ព្រះអង្គសម្ដែងថាសយ៉ាងកតានិបញ្ញានិតាំងមិត្តតាំងសម្រាយិកាំងបុណ្យដែលបុគ្គលធ្វើដោយខ្លួនឯងណារមែងជាមិត្តមិត្តល្អណាហ្នឹងឯងការពារមិនឲ្យយើងបដិសន្ធិក្នុងអបាយភូមិនាំឲ្យយើងបានសុគតិភពជាអ្នកមានអំណោយទានទៅណាទៅណាក៏គេចូលចិត្តដែរគេស្រឡាញ់អំណោយទានទៅជាទេវតាគឺចាំទទួលគេរាប់អានគេរាក់ទាក់នាំយករាជរថអីចឹងមកហែហោមទៅកាន់ព្រះជលាមនីចែកដីឋានតើវតឹងថ្វាយបង្គំព្រះទាតធាតស្ដាំខាងលើរបស់ព្រះរាមាភិហើយសទ្ធាវះព្រំសត្វព្រះអរហន្តយាងមកថ្វាយបង្គំព្រះបរមធាតុហើយសម្ដែងពធប្រកាសសច្ចធម៌ព្រះអរហន្តណាគេសម្ដែងសច្ចធម៌នៅសាលាសធម្មាយើងស្ដាប់ដោយចិត្តស្ងប់រងាប់អត់ទុកអត់ខ្វល់អីទាំងអស់អត់ពិបាកកសិកម្មពាណិជ្ជកម្មរត់ទទួលទានអីណាឲ្យខ្វល់ចិត្តជាសមាធិស្ដាប់ពធសម្រេចមគ្គផលនៅតាវតឹងអញ្ចឹងទៅឲ្យតែយើងតាំងចិត្តស្ដាប់ពធសិក្សាពធឲ្យបានល្អពីឥឡូវហ្នឹងទៅហ្នឹងឯងឧបនិស្ស័យមើលពីខនៅក្នុងអច្ចរាសោតលោកប្រឹងប្រែងជាយាមមុនចង្ក្រមឲ្យលោកតំនួងជាកើតខ្យល់ចាប់មិនក៏លោកសគត់នឹងផ្លូវចង្ក្រមទៅបដិសន្ធិទេវបុត្រឋានតាវតឹងឧបនិស្ស័យរបស់លោកនៅតែក្នុងពធលោកថាលោកបួសនេះមិនមែនដើម្បីមកបានឋានសួគ៌មកបានស្រីទេពអប្សរអីទេបាត់អំពីឋានតាវតឹងមកកលព្រះរាមាភិក្នុងសគាតវៈបីដកលេខ29ណាសូមឲ្យព្រះអង្គសម្ដែងពីផ្លូវចេញអំពីព្រៃមោហនព្រះអង្គសម្ដែងទៅបានសម្រេចសោតាបត្តផលទៅព្រះអង្គប្រកាសសញ្ញតានុបស្សនាទៀតអត់បានសម្ដែងពីសិលពីសមាធិអីទេព្រោះឧបនិស្ស័យរបស់លោកពីជាតិមុននោះមានសិលសមាធិមកគ្រប់គ្រាន់ទៅលោកជាទេវបុត្រអញ្ចឹងស្ដាប់ពធសមាធិពេលនឹងហ្មងណាចឹងសម្រាប់សោតាបត្តផលទៅបាយបង្គំបូជាគ្រឿងកោបព្រះអត្ថកថាលោកប្រាប់បូជាគ្រឿងកោបដល់ព្រះអង្គហើយក៏ត្រឡប់ទៅកាន់ទេវលោកទៅហ្នឹងហើយអញ្ចឹងឲ្យពុទ្ធបរិស័ទយើងស្ម័គ្រស្មោះទៅជាមួយនឹងកុសលធម៌ណាកុំវង្វេងកុំស្រវឹងជាមួយគ្នានឹងជីវិតនឹងត្រូវប្រឹងប្រែងសង្រួមអកោឆេម៉ាំងអវធិមៀងអញ្ចឹងណាមៀងដកឃ្លាតែឯងអកោឆេមៀងអវធិមៀងអជីនិមៀងអាហាសិមេយេចតាំងឧបនាយហន្តិណាយេចតាំងឧបនាយហន្តិវេរាំងទេសੰអ្នកសមតិហ្នឹងព្រះអង្គសម្ដែងថាបើនៅតែចងកនុំណាក្នុងចិត្តរបស់យើងថាអកោឆេមៀងគេហ្នឹងគេជេរយើងអកោសវត្ថុផ្សេងផ្សេងអកោឆេមៀងអវធិមៀងអ្នករតីហ្នឹងបានបហាយើងនឹងយើងក៏ដោយញាតិមិត្តសន្តានបងប្អូនជាទីស្រឡាញ់របស់យើងហ្នឹងហ្នឹងឯងមិនបហាយើងទេប៉ុន្តែបុគ្គលដែលយើងស្រឡាញ់ភរិយាស្វាមីកូនប្រុសស្រីបងប្អូនមេដាបិតា អាហ្នឹងឯងបើនៅតែចងកនុំអញ្ចឹងអវៈទីមាំងអាជីនីម៉ាំងណាផ្ចាញ់ផ្ចាលយើងហើយអាហារសេមេបានយួររបស់យើងអញ្ចឹងគឺថាទេសង្វេរੰអ្នកសមតិពីវេរានៃបុគ្គលនោះមិនស្ងប់រងាប់ឡើយតលតែគេណាអកោជាមាំងអវៈធីមាំងអជីនីមាំងអាហារសេមេយេចតាំងនូបនេយហន្តិគេណាអត់ចងកនុំទេអ្នកឧបនេយហន្តិហ្នឹងអ្នកឧបនាហៈអត់ចងកនុំថាគេជេរយើងគេបហាយើងគេផ្ចាញ់ផ្ចាលយើងគេយួររបស់យើងយើងអត់បានជេរគេទេយើងអត់បានបហាគេទេយើងអត់បានផ្ចាញ់ផ្ចាលគេទេយើងអត់បានយួររបស់គេទេយើងអត់តបតទេហាក់ដូចជាថាយើងនឹងល្ងងណាស់អញ្ចឹងណាក្នុងលោកហ្នឹងគេអាចដៀលថាល្ងងហើយតែតាមពិតនេះយើងរស់នៅជាសុខជាមួយនឹងសិលយើងតទៅទៀតដោយយើងអត់បានបៀតបៀនអ្នកដទៃជាសេចក្តីសុខផ្លូវចិត្តអកុសលវិបាកយើងយើងអាចទទួលបានប៉ុណ្ណឹងតែផ្លូវចិត្តរបស់យើងមានសេចក្តីសុខអ្នកដទៃគេធ្វើបាបកម្មបាបរបស់គេមិនមែនមិនបាបទេបាបកើតឡើងក្នុងដាណាដែលនឹងអញ្ចឹងទៅណាប៉ុន្តែអកុសលវិបាករបស់យើងយើងអប់រំបានយើងរងាប់ចិត្តបានហ្នឹងឯងអាហ្នឹងវេរੰទេសੰណាវេរੰទេសោបសមតិណាពីវេរារបស់បុគ្គលនោះរមែងស្ងប់រងាប់ហ្នឹងឯងវេរੰទេសោបសមតិឧបសមតិហ្នឹងវាស្ងប់រងាប់ហ្នឹងឯងវេរੰហ្នឹងពីវេរាទេសੰបុគ្គលនោះព្រោះអីមកអំពីយេចតាំងនូបនេយហន្តិបុគ្គលនោះអត់បានចងសេចក្តីក្រោធចងកនុំថាគេជេរយើងគេបហាយើងគេផ្ចាញ់ចាលយើងគេធ្វើអីមិនគួរក៏បីដាក់យើងគាត់ថាអត់មានចងកនុំគុំគួនអត់មានតបតយើងរស់នៅជាសុខដោយការថែរក្សាចិត្តរបស់យើងយើងដឹងអកុសលវិបាកយើងទទួលដោយសេចក្តីអត់ធន់ដោយការព្យាយាមរឿងអ្វីៗក្នុងជីវិតរបស់យើងសុទ្ធតែមានហេតុផលត្រឹមត្រូវចឹងមិនចាំបាច់យើងទៅស្អប់ទៅបន្ទុះទៅទាស់មួយអ្នកដទៃទេកុំតែយើងកើតទោមនស្សកុំតែយើងបន្ទុះទាស់យើងមានសេចក្តីសុខហើយស្រេចហើយអត់មានបាបកម្មពីវរាយើងដង្ហែព្រះដែលមានពភៈទៅកាន់ព្រះនិព្វានទៀតផងដូចយើងដង្ហែព្រះពុទ្ធបរិមាអញ្ចឹងនឹងឯងជ្រះថ្លាសប្បាយរីករាយអនុមោទនាហ្នឹងឯងសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចណា។